ោកមេធាវីលីលោកត្រូវតែធ្វើតាមអ្វីដែលខ្ញុំបានរៀបចំឡូរ៉ាថ្នាក់លើឲ្យឯងម្ដងខ្លួនចូលទៅជិតស្និទ្ធជាមួយនឹងឆាម